billions in military and economic support for Ukraine. ដែលការវាយបោកចូលទៅទឹកដីរុស្ស៊ីដែលកាន់កាប់នោះគឺពីថ្ងៃទី16មិថុនាដល់ថ្ងៃទី12មិថុនានេះអ៊ុយក្រែនអះអាងថាកងទ័ពរបស់ខ្លួនបានដណ្ដើមកាន់កាប់របស់ទឹកដីពីកងទ័ពរុស្ស៊ីមកវិញនោះគឺជិត100គីឡូម៉ែត្រក្រឡាហើយអនុរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនលោកស្រីហាណាម៉ាលីយ៉ាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់លោកហើយបង្ហោះតាមទេលីក្រាមថាយ៉ាងតិចទីតាំងចំនួន3នៅក្នុងតំប
បានបញ្ចូលទីបញ្ជាការកណ្ដាលរបស់កងទ័ពរុស្ស៊ីនៅតំបន់សមរភូមិហ្សាពូរីស៊ីយ៉ានោះហើយមិនត្រឹមតែផ្ដាច់ប្រងជីវិតអដាមសនីទូម្នាក់នោះទីគឺសូម្បីតែនាយបញ្ជាការរងជាច្រើនអ្នកក៏ត្រូវស្លាប់ផងដែរនៅពេលជាមួយគ្នានោះអដាមសនីទូមេតររបស់រុស្ស៊ីប្រចាំការនៅសមរភូមិភាគខាងត្បូងប្រទេសនោះគឺលោកស៊ីហ្គីហ្គោយ៉ាក់ជីដែលជាមេតរមេកងពលទូលេខ35បន្ទូជាអគ្គលេខាធិការយុទ្ធនាការជាតិសុស្ទបថ្លែងថាទ័ពរបស់អ៊ុក្រែនកំពុងតែមានគ្រាមនៅលើសមរភូមិបកមីដោយរងចងទីតាំងរបស់កងទ័ពរុស្ស៊ីជាច្រើនកន្លែងតែលោកវ្លាឌីមៀរពូទីនរបស់វិញបានថ្លែងថាលោកបញ្ជាថាអ៊ុក្រែនកំពុងតែឈ្នះសង្គ្រាមដោយសារតែការវាយបកមកលើសមរភូមិនេះលោកថាអ៊ុក្រែនកំពុងតែបរាជ័យដោយបាត់បង់ទ័ពនៅលើសមរភូមិភាគខាងកើតប្រទេសក្នុងការវាយបកប្រមាណថ្ងៃចុងក្រោយនេះគឺអ៊ុក្រែនបាត់បង់ពី 25% ទៅ 30% ហើយមិនតែប៉ុណ្ណោះអ៊ុក្រែនក៏បាត់បង់សព្វាវុធជាច្រើនរាប់រយគ្រឿងទីផងមានដូចជារថក្រោះរថយន្តដែកនិងកំភ្លើងធំជាដើមលោកវ្លាឌីមៀរពូទីនបានថ្លែងថាការវាយបករបស់អ៊ុក្រែននេះនាំឲ្យលោកគិតទៅរកផែនការថ្មីទៀតនៃការប្រយុទ្ធសាស្ត្រចុងក្រោយរបស់លោកនេះសង្គ្រាមទៅលើទឹកដីអ៊ុក្រែនជាមួយនឹងការដែលអ៊ុក្រែនកំពុងតែប្រើការវាយបកទ្រង់ទ្រាយធំនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសនេះលោកអាទីនីប្លៃកិនប្រមុខការទូតសហរដ្ឋអាមេរិកនៅវិញបានបញ្ជាក់នៅចំពោះមុខអគ្គលេខាធិការ James Stoltenberg ថាមន្ទីរពងកូនកំពុងតែរៀបចំកញ្ចប់ថវិកាជំនួយយោធាជាថ្មីមួយដំណាក់កាលទៀតនៅសាច់ប្រាក់325លានដុល្លារសហរដ្ឋអាមេរិកដែលក្នុងនោះមានដូចជាក្របកំភ្លើងធំក្របមីស៊ីលនាំសារក្របមីស៊ីលនៃប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតកំភ្លើង Tinker ក្របមីស៊ីលរបស់អាវុធប្រភេទនេះការបញ្ជូនមីស៊ីល Javelin ក្របមីស៊ីលរបស់អាវុធប្រភេទនេះរួមទាំងក្របរ៉ុកកេត HIMARS ផងដែរមិនតែប៉ុណ្ណោះលោកបានបញ្ជាក់ថាអាមេរិកនឹងបញ្ជូនរថយន្តដែក Bradley និង Stryker ប្រមាណជា40គ្រឿងទៅឲ្យអ៊ុក្រែនបន្ថែមទៀតគឺឆាប់ៗនេះហើយលោក Lighten បានបញ្ជាក់ថាការវាយបករបស់កងទ័ពអ៊ុក្រែននៅពេលនេះបានបង្ហាញពីសមត្ថភាពថាទ័ពអ៊ុក្រែនប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសកំពុងតែមានប្រសិទ្ធភាពហើយការបាត់បង់សព្វាវុធមួយចំនួនវាជារឿងជាពំរុញនទីក្នុងសមរភូមិសហរដ្ឋអាមេរិកប្រកាសថាចាប់តាំងពីសង្គ្រាមវាយបករបស់អ៊ុក្រែនរយៈពេល8ថ្ងៃមកនេះរថយន្តដែករបស់អាមេរិកចំនួន16គ្រឿងត្រូវបានបញ្ឆេះប៉ុន្តែអាមេរិកមិនបានបញ្ជាក់ថាតើទ័ពរបស់អ៊ុក្រែនស្លាប់បាត់បង់នៅលើសមរភូមិប្រមាណអ្នកនោះទីខណៈដែលរុស្ស៊ីប្រកាសថាទ័ពរបស់អ៊ុក្រែនបាត់បង់សមរភូមិអំឡុងប្រមាណថ្ងៃចុងក្រោយនេះគឺជិត 4,000 អ្នកឯណោះហើយបើនិយាយពីរថយន្តដែករបស់អ៊ុក្រែនដែលបាត់បង់នោះគឺជាង200គ្រឿងរថក្រោះធំធ្ងន់បាត់បង់ជាង50